បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះធ្វើការតេស្តអេសកាខ្នាតតូចមួយជូនបងប្រុសនៅខាងព្រៃវែងបាទអានេះមានភ្លើងបាទភ្លើងពីមុខបាទហើយប៉ែលរបស់វាប៉ែលដែកបាទទូអីជួទាំងអស់ហើយបាទចាអានេះយើងតេស្តថយក្រោយបាទទៅមុខបាទខ្ញុំចុចទាំងពីរអញ្ចឹងដោយសារតែបើយើងចុចតែមួយវាចកោទេបាទនេះដើរទាំងអស់ហើយបាទទាំងមុខទាំងក្រោយបាទអញ្ចឹងខ្ញុំបវលចកេះបាទបវលខាងនោះបាទបវលមកវិញបាទអញ្ចឹងដើរទាំងអស់ហើយបាទបវលចកេះក៏ដើរដែរបាទ ចានេះយើងចុចឲ្យវាកាយចុះក្រោមបាទអានេះប៉ែលចេញបាទនេះកាយចេញបាទកាយចេញអានេះកាយចូលបាទនេះកាយចូល OK អញ្ចឹងបតុងទាំងអស់ដំណើរការទាំងអស់ណាបងហើយបតុងមួយទៀតបតុងបិទបើកភ្លើងខាងណានេះបិទបើកភ្លើងចង់ផ្លេចនេះបាទអូអូនេះបាទបិទបើកអានេះបើកភ្លើងវិញបាទ OK អញ្ចឹងបតុងទាំងអស់ដំណើរការទាំងអស់ហើយណាបងខ្ញុំរៀបចំឲ្យខ្ចប់ជូនហើយទៅដល់បង